អ្នកដែលឆ្នៃបတ်ភ្លេងនិងចម្រៀងដោពីរោះនេះគឺកំពុងច្រៀងនៅលើឆាកនេះហើយឈ្មោះលោពីងហាន។គាត់ច្រៀងជាមួយកុមារម្នាក់នេះដែលមានសម្លេងដ៏កក់ក្តៅនៅលើវេទិកាគាត់មកពីប្រទេសស្កុតឡែនគាត់កំរងបတ်ចម្រៀងជាង10ឆ្នាំហើយហើយក៏ធ្លាប់ទទួលបានពានរង្វាន់មាសតែបរោះដែលមានទេពកោសល្យដោយគាត់ឥឡូវនេះបានរស់នៅខេត្តភីនតុងប្រទេសតៃវ៉ាន់ឪពុកខ្ញុំកាលពីតូចរស់នៅភូមិហាកាឪពុកគាត់បាននាំគាត់មកតៃវ៉ាន់ចាប់ពីពេលនោះមកគាត់ក៏ចាប់អារម្មណ៍ដល់សម្រស់តៃវ៉ាន់ដំបូងគឺខ្ញុំនិងកូនស្រីខ្ញុំរស់នៅភីនតុងបន្ទាប់មកមានមិត្តភក្តិដែលរស់នៅសាន់ទីមិនបានប្រាប់ខ្ញុំថាឯងមានសម្លេងពីរោះណាស់ពួកខ្ញុំត្រូវការអ្នកចម្រៀងដែលមានសម្លេងល្អបែបនេះសម្ដីរបស់មិត្តភក្តិក៏បានកែប្រែជីវិតរបស់គាត់តាំងពីពេលនោះមកគាត់ក៏នាំកូនស្រីទៅរស់នៅភូមិសាន់ទីមិនយ៉ាងច្រើនឆ្នាំទីនោះមានវប្បធម៌ដ៏ខ្លឹមហើយមនុស្សក៏ចិត្តធម៌ពិតជាល្អណាស់ក្រោយមកគាត់ក៏បដូរទៅរស់នៅក្រុងភីងតុងគម្រោងបទចម្រៀងបន្តទៀតបទតន្ត្រីលើកទី1គឺបានសម្ដែងនៅលើវេទិកាខេត្តភីងតុងក្នុងចំណោមបទចម្រៀងទាំងនោះមានចម្រៀងមួយបទដែលជាស្មារតីរបស់គាត់បទនោះមានចំណងជើងថា For More Sally Lee គឺជាផ្កាលីលីខ្ញុំគិតថាតៃវ៉ាន់ជាកោះដ៏ស្រស់ស្អាតមួយ And that I love I will sing a song for youគាត់យកបទភ្លេងមកពីពណ៌នាសង្ខេបសម្រាប់តៃវ៉ាន់ហើយនឹងដាក់គុណបទឲ្យតៃវ៉ាន់ថាកោះសង្ឃឹមគាត់ស្រឡាញ់ទឹកដីតៃវ៉ាន់ប៉ុណ្ណាមិនចាំបាច់និយាយទេពីព្រោះគាត់យកអារម្មណ៍ទាំងនេះមកបញ្ចូលក្នុងបទចម្រៀងរបស់គាត់ទៅហើយ